ដល់អតីតជនកម្ពុជាសំណាងប្រាំរូបបន្ថែមទៀតដែលមានអ្នកឈ្នះម៉ូតូធំយ៉ាម៉ាហា ដែលរៀងទី965រង្វាន់ជាច្រើនរបស់ស្រាបៀកកែនស្បឹកគឺគិតត្រឹមដើមខែឧសភានេះប៉ុណ្ណោះមានអ្នកឈ្នះរង្វាន់ពីក្រវិលកំពង់ស្រាបៀកកែនស្បឹកដល់ទៅជាង50រូបហើយក្នុងនោះមានអ្នកឈ្នះរង្វាន់ឡានហ្វតរេនជឺមួយគ្រឿងទៀតផងពិសារស្រាបៀកកែនស្បឹកឈ្នះរង្វាន់យៈរយន្តថ្មីហ្វតរេនជឺមួយរយគ្រឿងនិងម៉ូតូធំយ៉ាម៉ាហា FZ2000គ្រឿងព្រមទាំងឈ្នះរង្វាន់លុយដុល្លារច្រើនសន្ធឹកសន្ធាប់និងស្រាបៀកកែនស្បឹកច្រើនរង្វាន់ទៀតអ្នកលក់ស្រាបៀកកែនស្បឹកដល់ឲ្យឈ្នះទាំងអ្នកលក់ទាំងអ្នកទិញនាងខ្ញុំម៉េងស្រីនាងពីកម្មវិធី60 Bus